Hello អឺប្រហែលជាពី3ថ្ងៃនេះខ្ញុំរៀនពីវិធីមុតបរិច្ឆេទទី5វិធីមុតរៀនអារឿងហ្នឹងយើងគិតដល់ហើយមានថាមានរូបប្រែទេវតាអីណាវាសុគតិភពអបាយភូមិហ្នឹងណាយើងធ្វើបុណ្យធ្វើបាយមួយចានជូនទៅព្រះសង្ឃឪពុកម្ដាយញាតិឬព្រះអរហន្តឬព្រះសម្មាសម្ពុទ្ធណាមួយតែយើងបានអានិសង្សខ្លាំងរហូតដល់ថ្នាក់រក្សាសិល5រក្សាអត្តភាពជាមនុស្សរក្សាអបសុទ្ធសិលអាចបានកំណត់ទេវតាឬក៏យើងធ្វើទានតិចបានអានិសង្សច្រើនឧបមាយើងដាក់បានរាល់ថ្ងៃចំណាយតែតិចទេយើងចូលលុយទៅអ្នកណានេះចំណាយតិចទេប៉ុន្តែអានិសង្សច្រើនមែនអត់ព្រះសម្មាសម្ពុទ្ធក៏សម្ដែងយើងក៏ទទួលស្គាល់ច្រើនដែរប៉ុន្តែយើងភ្លេចឬក៏អត់សូវមានអ្នកដែលណែនាំកាលណាដែលយើងធ្វើបាបតិចប៉ុណ្ណាក៏វាមានអានិសង្សខ្លាំងដូចធ្វើបុណ្យដែរមនុស្សយើងធ្វើបុណ្យតិចអាចឡើងឋានសួគ៌ប៉ុន្តែធ្វើបាបតិចក៏អាចចុះនរកបានដែរអញ្ចឹងយើងគួរតែខ្លាចក្នុងនរកដូចខាងលើអញ្ចឹងដូចនឹងមាននរណាឆ្នាំទឹកកាលណាដែលយើងធ្វើអានិសង្សនៃការរក្សាសិលមួយថ្ងៃមួយយប់អបអរសាទរសិលបានទៅឋានលើហ្នឹងរយៈពេលដូចថា100ឆ្នាំទឹកចាស់ប៉ុន្តែយើងកុំភ្លេចកាលណាដែលយើងធ្វើសេចក្តីអាក្រក់ប្រមាណប៉ុណ្ណេះក៏យើងអាចទៅអបាយភូមិ100ឆ្នាំទឹកអីដែរអញ្ចឹងហើយ10ឆ្នាំទឹកទៀតមានន័យថាបើយើងធ្វើអាក្រក់ក៏អានិសង្សខ្លាំងយើងធ្វើល្អក៏អានិសង្សខ្លាំងបើយើងដឹងថាសេចក្តីអាក្រក់វាឲ្យអានិសង្សឲ្យទៅដល់អបាយភូមិហើយរាប់ពាន់រាប់ម៉ឺនឆ្នាំទុក្ខវេទនាម្លេះយើងអត់ហ៊ានធ្វើនៅសេចក្តីអាក្រក់ប៉ុន្តែយើងអត់ដឹងថាអាតកងអាការលំលន់អាការនិយាយកុហកអាការទួសិលអាសេចក្តីទោសៈខាងក្រោតគេប្រវាញ់ហ្នឹងវាអានិសង្សវាហ្នឹងគឺវាធ្ងន់ដូចយើងធ្វើបុណ្យអញ្ចឹងធ្ងន់ក្នុងនេះធ្ងន់ទៅអបាយភូមិមួយទៀតធ្វើបុណ្យបានច្រើនដើម្បីទៅសុគតិភពអញ្ចឹងពីរហ្នឹងវាចែកគ្នាដាច់ផុតមកហើយយើងដឹងថាពេលដែលយើងធ្វើសេចក្តីអាក្រក់ខាងកូនជេរកូនវាយកូនសម្លាប់សត្វនិយាយកុហកទួសិលក្នុងសិល5ហ្នឹងដាច់នៅសិល5ហ្នឹងវាមានបាបកម្រិតណាយើងអត់ដឹងទេបើចង់ដឹងរៀនវិធីមុតបរិច្ឆេទទី5ព្រះសម្មាសម្ពុទ្ធបើកបង្ហាញទាំងអស់កាលណាដែលយើងរៀនដឹងហើយយើងមានការភ័យខ្លាចនឹងបាបអញ្ចឹងចាប់ពីថ្ងៃនេះទៅបងប្អូនគួរតែរៀនលះសតោសៈចម្រើនមេត្តាចិត្តធ្វើនៅបុណ្យធ្វើនៅកុសលដើម្បីបិទអបាយភូមិខ្ញុំនិយាយឲ្យយើងមានហេរិអត្តបៈមានការខ្វះបាបមានថាយើងធ្វើបុណ្យតិចតួចយើងចង់ឡើងឋានសួគ៌ហើយវាបានទៅមែនអានិសង្សដែលចិត្តជ្រះថ្លាប៉ុន្តែកុំភ្លេចអានិសង្សនៃការធ្វើបាបទាំងឡាយក៏ទៅនរកបានដោយងាយដូចគ្នាហើយខ្លាំងទៀតអញ្ចឹងយើងប្រៀបធៀបឋានសួគ៌សុគតិភពនិងនរកយើងអាចទៅបានដូចគ្នាហើយដោយសារទង្វើយើងរាល់ថ្ងៃចូលយើងប្រយ័ត្នចូលយើងមានក្រែងបាបមានហិរិអន្តបៈក្នុងខ្លួនដើម្បីបិទអបាយភូមិតាំងពីក្រោកពីដេករហូតដល់ដេកវិញអញ្ចឹងសូមអ្នកទាំងអស់គ្នាអនុមោទនាទទួលយកនៅសេចក្តីល្អចំពោះខ្លួនដែលធ្វើបានកន្លងមកហ្នឹងឲ្យល្អឲ្យពេញចិត្តឲ្យត្រេកអរនឹងសម្បត្តិមនុស្សដែលយើងទទួលបានហើយការដេកត្រាំនៅនរកមិនងាយបានមកមនុស្សទេអញ្ចឹងណាអរគុណហើយស្ដាប់បាននឹងរឿងខ្លួនណាបាយ